ตบหน้าตายตายตบมันจวบตบแหนกอาพบตันตามគ្នាស្រងបែដងចែកដៅស្រែកទ្រដងហើយរួយគ្រាស្រីលំបងជីវិតសែនតោកយ៉ាងរសិនដោយខ្លាញ់ជ្រុកទឹកម៉ាស៊ីនដំឡើងខែងរ៉ែទស្សនាបងជាល្បែងចែកព្រំគ្រុំគ្នាសុខសប្បាយទេThank you.
ជាមួយខ្ញុំទាំងអស់គ្នាបាទអរគុណអ្នកគ្នា
ដើម្បីសុបាយណាបងប្អូនអញ្ចឹងរំទាំងអស់គ្នាអ៊ំពូមីងទាំងអស់គ្នាក៏ដូចជាបងប្អូនទាំងអស់គ្នាតោះត្រូវមកត្រូវមកដូចប្រីចបត់ចឹងឆ្នៃម៉ូតតែខ្លួនស្អាតជ្រៀងព្រោះណាបានរង្វាន់បងឲ្យណាពេលចាក់ខ្ទិះដូងសំប្រានបាទមួយតអូនអូនញ៉ាំមកជួយគាត់ឲ្យណាបាទព្រោះថាមិញលីងគង់ឃើញថាបកស្រាយបត់ចម្រៀង3បត់ឲ្យពូមីងនៅមេមត់នឹងស្ដាប់ណាឥឡូវឲ្យញ៉ាំជាមួយនឹងសំប្រានឥឡូវញ៉ាំហើយណាចាំដល់សំប្រានមកយូរមានខ្ទិះដូងឆ្ងាញ់ប៉ុណ្ណាឲ្យមានបាទដូចផ្លែស្វាយហ៎ផ្លែឈើគ្រប់មុខបាទចម្រោះហ្មងនៅក្នុងមិនដែរញ៉ាំមើលញ៉ាំមើលជាក់បងបាទមិនដែរមិនដូចតិចឯក្ដៅតិចឯក្ដៅអត់តាន់ហូបទេអត់តាន់បានហូបទេបងពិធីកសួរច្រើនពេកអត់តាន់បានហូបបងបាទអត់សំជឿញបាទបាទមិនដែរមិនដែររសជាតិមិនដែរស្ដាយគេសិកវី
អមយ៉ាឆ្ងាញ់ហ្នឹងឆ្ងាញ់ហ៎ចាំសិនអីគេជាប់មាត់ក្នុងមាត់ហ្នឹងក្នុងមាត់ហ្នឹងអីគេមានរសជាតិមិនខ្លះមានផ្លែឈើខ្លះបាទក្នុងហ្នឹងមើលមានរសជាតិកតិចផ្លែឈើធម្មជាតិយើងអីខ្លះបាទក្នុងហ្នឹងមានខ្ទិះដូងខ្ទិះដូងបាទមានខ្ទិះដូងអីទៀតបាទមានអីនេះផ្លែនេះឃើញបាទសក់ស្រូវបាទសក់ស្រូវផ្លែស្វាយអូចម្រោះយាយនំផ្លែឈើធម្មជាតិឆ្ងាញ់មែនបងប្អូនអូខេថ្ងៃនេះបានមកជួបបងប្អូនយើងមិនមុតអារម្មណ៍មិនដែរបាទអារម្មណ៍មិនដែរចាអារម្មណ៍សប្បាយរំភើបដែលបានមកជួបពុកម៉ែបងប្អូនបាទនឹកហ្នឹងហើយអារម្មណ៍រំភើបមិនមុតចាអូបងប្អូនយើងចាំមើលណែនហ្មងណាអរគុណតែអត់ឲ្យទៅទៀតណាមកមិនមុតម្ដងទៅឲ្យយូរអរគុណបងប្អូនសារាជំនាញរបស់យើងនៅសល់ច្រើនទៀតជាពិសេសឡុងលីគួងក៏នៅតែផ្ដល់ជួយពីសប្បាយរីជួយដល់បងប្អូនរបស់យើងដែរពេលនេះពីកម្មវិធីអាយ៉ាសម្រាប់បន្តិចសិនណា